ាទសួស្តីអ្នកនរអគ្នាឥឡូវគឺថាខ្ញុំកំពុងទៅនៅសួនផ្កាភ្នំក្រោមបាទហើយដាក់ថតទៅពីទៅពីថតពេញទៅហ្នឹងអត់មានផ្កាបាទមានអីចំណុចគេត្រូវថតថតថតម៉ៃអាថតហើយឥឡូវបងប្អូនឥឡូវគេហៅផ្កាទេមន់បងប្អូនតាមបងប្អូនឥឡូវខ្ញុំញែកជូនមើលបាទនេះហេហេហេសេមន់អូខេការនេះគឺរៀងកញ្ចុំកញ្ចុំហ្នឹងចង់កាច់មួយដែរប៉ុន្តែសារតែអ្នកបាញ់ទឹកបោះគៀវគៀវពេកបាទទៅមិនហ៊ានបេះចឹងកន្លែងនេះគឺថាអាចមកបានស្អាតអ្នកខ្លះក៏អត់ទាន់ដឹងអ្នកខ្លះក៏ដឹងហើយចឹងណាតែឥឡូវហ្នឹងគេធ្វើអត់ទាន់រួចទេ